លោកអ្នកនាងនឹងទូរទស្សនិកជនជាទីគោរពសម្ដេចតេជោហ៊ុនសែនប្រកាសបិទបញ្ចប់ព្រឹត្តិការណ៍សហគមន៍28វិច្ឆិកាប៉ុន្តែមិនមែនមានន័យថាបញ្ចប់ជំងឺ COVID-19 នោះឡើយសម្ដេចតេជោហ៊ុនសែនបានប្រកាសបិទបញ្ចប់ព្រឹត្តិការណ៍សហគមន៍28វិច្ឆិកាស្របពេលដែលខួប22ឆ្នាំនៃនយោបាយឈ្នះឈ្នះដែលនាំមកនូវសុខសន្តិភាពពេញលេញសម្រាប់ជាតិនិងប្រជាជនកម្ពុជាសម្ដេចតេជោហ៊ុនសែនបានថ្លែងនៅព្រឹកថ្ងៃទី29ធ្នូនេះគឺក្នុងឱកាសថ្លែងសារពិសេសមួយចេញពីគេហដ្ឋាននាយទីក្រុងតាខ្មៅដែលមានការផ្សាយផ្ទាល់តាមកញ្ចក់ទូរទស្សន៍ជាតិនិងផ្សាយបន្តផ្ទាល់ដោយប្រព័ន្ធផ្សព្វផ្សាយនៅក្នុងប្រទេសកម្ពុជាផងដែរសម្ដេចតេជោហ៊ុនសែនបានបញ្ជាក់ថាបើទោះបីលោកប្រកាសបិទបញ្ចប់នៅព្រឹត្តិការណ៍សហគមន៍28វិច្ឆិកាតែប៉ុណ្ណោះប៉ុន្តែមិនមែនមានន័យថាបញ្ហាជំងឺ COVID-19 បញ្ចប់នោះទេដោយសារតែវាកំពុងតែរាតត្បាតនៅលើពិភពលោកយ៉ាងកាចសាហាវសម្ដេចតេជោក៏បានបញ្ជាក់ផងដែរថាការប្រកាសបិទបញ្ចប់នៅព្រឹត្តិការណ៍សហគមន៍28វិច្ឆិកានេះដោយសារតែមានមូលហេតុ3យ៉ាងគឺទី1កម្ពុជាគ្រប់គ្រងសភាពការបានមិនឲ្យមានអ្នកស្លាប់ដោយសារជំងឺនេះទេទី2កម្ពុជាអាចគ្រប់គ្រងពលករខ្មែរមកពីប្រទេសថៃបានមិនឲ្យមានការឆ្លងនិងទី3កម្ពុជារឹតបន្តឹងការគ្រប់គ្រងជំងឺនេះនៅតាមយន្តហោះដោយសារមួយរយៈមុននោះមានតែអ្នកជំងឺដែលឆ្លងនៅតាមជើងហោះហើរចូលមកកាន់កម្ពុជាតែប៉ុណ្ណោះថាប់1ប្រេងរំអិលមានគុណភាពខ្ពស់លំដាប់ថ្នាក់លេខ1ពីសហរដ្ឋអាមេរិកSketcher ម៉ាកស្បែកជើងល្បីរបស់សហរដ្ឋអាមេរិកខ្ញុំស្រឡាញ់ Sketcher ខ្ញុំស្រឡាញ់ស្បែកជើងរបស់ខ្ញុំ